ការមកដល់នៃពួកមហាអំណាចអាណានិគមអឺរ៉ុបក្នុងសតវត្សទី19ដែលជាមហាអំណាចប្រកបដោយមហិច្ឆតានិងមានឧត្តមភាពខាងបច្ចេកវិទ្យានាពេលក្រោយមកមានគោលនយោបាយពិតចង់គ្រប់គ្រងពិភពលោកដោយបញ្ចប់នៅពួកសាដេភូមិក្នុងរំបន់ហើយខណៈនោះសៀមថៃទោះបីយ៉ាងណាក៏បានបន្ទន់អេរិយាបថនិងដកថយដើម្បីឲ្យរួចផុតពីនយោបាយអាណានិគមកិច្ចហើយคล้ายខ្លួនជារដ្ឋទ្រនាប់រីឯវៀតណាមដៃណាមត្រូវបានคล้ายជាចំណុចប្រសពនៃមហិច្ឆតាខាងអាណានិគមនិយមបារាំងកម្ពុជាទោះបីជាយ៉ាងណាមិនត្រូវបានគេយកចិត្តទុកដាក់ច្រើនទេតែក៏ត្រូវបានគេដាក់បញ្ចូលទៅក្នុងសហភាពឥណ្ឌូចិនផងដែរជាអង្គភាពមួយដែលគេទទួលស្គាល់និងមានសមត្ថភាពបន្តនិងអះអាងអត្តសញ្ញាណនិងបូរណភាពរបស់ខ្លួនកម្ពុជាក៏បានឈានចូលទៅក្នុងទំនើបភាពបន្ទាប់ពីការសុខស្ងប់ក្នុងអាណានិគមរយៈពេល80ឆ្នាំមកឧបការរយៈពេលខ្លីនៃការកាន់កាប់របស់ជប៉ុនកំឡុងសង្គ្រាមលោកលើកទី2ដែលបានមកព្រមគ្នាជាមួយការប្រគល់អំណាចទៅព្រះបាទសីហៈគឺជាការបើកឆាកជំនួសឲ្យដំណើរមិនអាចបកក្រោយវិញឈានចូលទៅកាន់សម័យកាលនៃប្រវត្តិសាស្ត្រខ្មែររំដោះខ្លួនពីនិមនានិគមនិងឆ្ពោះទៅកាន់សម័យកាលប្រវត្តិសាស្ត្រខ្មែរទំនើបព្រះរាជាណាចក្រកម្ពុជា1953ដល់70មានឯករាជ្យចាប់ពីឆ្នាំ1953ក្រោមការដឹកនាំរបស់ព្រះសីហៈបានពុះពៀរក្សាខ្លួនឲ្យស្ថិតនៅក្នុងអបយាកត្រិកក្នុងពិភពលោកមួយដែលបានកំណត់ដោយអហោសានកម្មនៃពួកមហាអំណាចនីយោស្តិសរអានិងសហភាពសូវៀតខណៈនោះសង្គ្រាមឥណ្ឌូចិនរឹតតែរីករាលដាលធំឡើងកម្ពុជាបានប្រែឈ្មោះជាសាធារណរដ្ឋខ្មែរដែលជារដ្ឋជាប់ពាក់ព័ន្ធក្នុងសង្គ្រាមកើតចេញមកដោយហេតុមួយក្នុងហេតុផលជាច្រើនដែលកើតឡើងនៅឆ្នាំ1970លទ្ធផលផ្សេងមួយទៀតគឺជាសង្គ្រាមរដ្ឋតបវេនីសង្គ្រាមគ្នាឯងសង្គ្រាមវៀតណាមបានរីករាលដាលចូលមកកម្ពុជាហើយបណ្ដាលឲ្យមានការងើបឡើងនៃពួកខ្មែរក្រហមពួកគេដណ្ដើមយកបានរាជធានីភ្នំពេញនៅឆ្នាំ1975និងបានបន្តយុទ្ធនាការកាប់សម្លាប់មនុស្សជាច្រើនស្ថិតក្នុងកម្ដាប់ដៃរបស់ខ្មែរក្រហមកម្ពុជាបានស្ថិតនៅក្នុងដំណាក់កាលដ៏ខ្មៅងងឹតបំផុតកម្ពុជាប្រជាធិបតេយ្យក៏ជាអង្គហេតុបង្កឲ្យមានការកាន់កាប់របស់វៀតណាមយ៉ាងយូរនៅកម្ពុជាសាធារណរដ្ឋប្រជាមានិភៅកម្ពុជានិងអាជ្ញាធរសបពក៏បានធ្វើដំណើរឆ្ពោះទៅដល់សម័យកាលកម្ពុជាទំនើបចាប់តាំងពីឆ្នាំ1993រៀងមកហើយប្រទេសនេះបានស្គាល់នូវភាពរីកចម្រើនខាងសេដ្ឋកិច្ចយ៉ាងឆាប់រហ័សហើយក៏ជាពេលដែលកសាងប្រទេសឡើងវិញពីសង្គ្រាមរដ្ឋតបវេនីជាច្រើនទសវត្សរ៍កន្លងមកដែរ